NASA បង្ហាញពិភពដែលទើបតែរកឃើញមួយទៀតដែលអាចឲ្យមនុស្សទៅរស់នៅបាន NASA បានរកឃើញភពដែលអាចទៅរស់នៅបានមួយទៀតដែលមានឈ្មោះថា TOI-700E ដែលមានចម្ងាយប្រមាណ 100 ឆ្នាំពន្លឺពីភពផែនដី កាលពីពេលថ្មីៗ កន្លងទៅនេះ បេសកកម្មអង្កេតផ្កាយរណប Explanet Survey TESS របស់ NASA បានរាយការណ៍អំពីការរកឃើញភពមួយបន្ថែមទៀត ដែលត្រូវបានគេរំពឹងថានឹងអាចឲ្យមនុស្សរស់នៅទីនោះបាន តែភពនេះមានទំហំប្រហាក់ប្រហែលនឹងផែនដីនិងប្រហែល 100 ឆ្នាំពន្លឺឬចម្ងាយ 9,41,000 លានគីឡូម៉ែត្រពីភពផែនដី ដោយភពមួយនេះដែលមានឈ្មោះថា TOI-700E ឬផ្កាយ E ដែលជាភពថ្មីមានទំហំប្រហែល 90% នៃទំហំផែនដី គូបញ្ជាក់ផងដែរថានៅដើមឆ្នាំ 2020 កន្លងទៅគេក៏បានរកឃើញភពមួយដែលមានឈ្មោះថា TOI-700D ឬភពផ្កាយ D ជាមួយនឹងក្តីសង្ឃឹមថាភពនេះអាចនឹងឲ្យមនុស្សទៅរស់នៅទីនោះផងនោះដែរ ប៉ុន្តែភពដែលអាចទៅរស់នៅថ្មីទាំងពីរទាំង TOI-700E និង TOI-700D ដែលបានរកឃើញពីមុនទាំងអស់គឺជាភពដែលវិលជុំវិញតារា Devasta ដែលជាប្រភេទផ្កាយមួយជាមួយនឹងចម្ងាយមួយដ៏សមស្របដែលនេះអនុញ្ញាតឲ្យទឹកនៅលើភពនោះនៅមានលក្ខណៈរាវនិងមិនមានការហូតចេញពីកម្ដៅនៃភព Devastar នោះឡើយដែលបង្ហាញថាភពទាំងនេះគឺអាចពិតជារស់នៅបានក្នុងនោះអ្នកវិទ្យាសាស្ត្របានបង្ហាញបន្ថែមទៀតអំពីភព TOI-700D ត្រូវបានចំណាយពី 37 ថ្ងៃនិងភព TOI-700E ត្រូវចំណាយពី 28 ថ្ងៃដើម្បីគោចរជុំវិញភព Devastar ពេលនេះមានន័យថា TOI-700D នៅជិតភព Devastar ជាងភព TOI-700D តែទោះជាយ៉ាងណាក៏ដោយ NASA ក៏បានបង្ហាញនិងបញ្ជាក់ផងដែរថានៅក្នុងប្រភពនៃភព Devastar មិនមែនមានតែភព TOI-700D និងភព TOI-700E នោះទេ ប៉ុន្តែការពិភាក្សាថ្មីៗកន្លងទៅនេះ ក៏អ្នកវិទ្យាសាស្ត្របានរកឃើញភពចំនួន 2 ផ្សេងទៀតផងដែរ ដែលមានឈ្មោះថា TOI-700B និង TOI-700C ផងដែរ ដែលមានទំហំ 2.5 ដងនៃភពផែនដី និងវិលនៅក្នុងគន្លងនៃភព Devastar ដូចគ្នា ដែលស័ក្តិសមសម្រាប់ជីវិតរស់នៅ ទោះបីជាភពទាំងពីរនេះ មានចម្ងាយឆ្ងាយពីភព Devastar ជាងភព TOI-700E យ៉ាងណាក៏ដោយ